តោះយើងចូលមកកម្មវិធីរបស់យើងវិញនៅក្នុង episode នេះខ្ញុំមានសាច់រឿងពីបងប្រុសម្នាក់ដែលមានឈ្មោះថាធីគាត់បានចែករំលែករហូតទៅដល់4សាច់រឿងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលចិត្តសាច់រឿងរបស់គាត់ចឹងបងធីគាត់មានការងារជាអ្នកបើកឡានស្ទូចចឹងពាក្យថាបើកឡានស្ទូចឡានស្ទូចហ្នឹងដោយលក្ខណៈថាកុងតឺន័រចូលទៅរោងចក្រគេលក្ខណៈ20កុងតឺន័រ30កុងតឺន័រគាត់ត្រូវធ្វើការហ្នឹងដើម្បីឡានស្ទូចមួយហ្នឹងដឹកអីវ៉ាន់តម្លាក់ពីកុងតឺន័រទៅដល់ឃ្លាំងរបស់គេអញ្ចឹងលើកទី1ដែលខ្ញុំដឹងថាការពិតឡានស្ទូចហ្នឹងគេជួលខ្ញុំស្មានថាបោះរោងចក្រអីគេមានស្រាប់ណាការពិតអាហ្នឹងគេជួលអាហ្នឹងក៏ជាចំណេះដឹងថ្មីមួយដែរអញ្ចឹងនិយាយសួរស្រាប់ទៅធ្វើកម្មវិធីនេះខ្ញុំមានចំណេះដឹងថ្មីរហូតពីបងប្អូនដែលគាត់ចែករំលែកសាច់រឿងចែករំលែកប្រវត្តិរូបរបស់គាត់ណាអញ្ចឹងការងាររបស់គាត់នីមួយៗដែលគាត់ធ្វើគាត់តែងតែចំណាយពេលនៅការដ្ឋានរហូតដល់កន្លែងខ្លះមួយអាទិត្យកន្លែងខ្លះ10ថ្ងៃដែលគាត់ត្រូវគេងនៅការដ្ឋានជាដើមឡើយបញ្ជាក់ផងដែរថាបងធីមិនមែនជាអ្នកមានជំនឿទេគាត់អត់មានជំនឿមុតមមទេគាត់ធ្វើការក៏គាត់ទៅទីតាំងកន្លែងណាសម្រាប់បងប្អូនដែលមានជំនឿគាត់តែងតែសែននៅកន្លែងហ្នឹងសិនគាត់តែងតែរៀបចំជាផ្លែឈើជាអីអញ្ចឹងសែនដល់ម្ចាស់ទឹកម្ចាស់ដីឬក៏សែនដល់របស់កន្លែងនោះមានខ្ទមអ្នកតាគាត់សែននៅខ្ទមអ្នកតាកន្លែងនោះមានជានាងឃ្លាំងគាត់តែងតែសែននៅជានាងឃ្លាំងដើម្បីឲ្យការងាររបស់គាត់រលូនទោះត្រង់ថាបងធីគាត់មិនមែនជាបុគ្គលម្នាក់ដែលមានជំនឿទេអញ្ចឹងគាត់អត់ដែលសែនអីទេគឺគាត់ទៅដល់គាត់ធ្វើការតែម្ដងមានថ្ងៃមួយគាត់ទទួលបានការងារមួយពីក្រុមហ៊ុនរបស់គាត់បានប្រាប់ឲ្យគាត់ទៅកាន់រោងចក្រដែលនៅឆ្ងាយរហូតដល់ខេត្តកំពង់ឆ្នាំងអញ្ចឹងរោងចក្រមួយហ្នឹងគឺផលិតសូឡាគឺអាផ្ទាំងផ្ទាំងពន្លឺព្រះអាទិត្យដែលយើងដាក់នៅលើដំបូលឬយើងដាក់នៅលើមុខផ្ទះអីចឹងដើម្បីបំភ្លឺដើម្បីស្រូបកម្លាំងព្រះអាទិត្យបំលែងខ្លាយជាអគ្គិសនីហ្នឹងអញ្ចឹងគាត់ទទួលការងារហ្នឹងគាត់បានបើកឡានហ្នឹងស្ទូចរបស់គាត់ធ្វើដំណើរទៅដល់ខេត្តកំពង់ឆ្នាំងទីតាំងរោងចក្រចង់បញ្ជាក់បងប្អូនដែរថាចូលទៅជ្រៅមែនតើពីផ្លូវជាតិចូលទៅជ្រៅជ្រៅជ្រៅមែនតើអញ្ចឹងទីតាំងហ្នឹងគឺមានទំហំដី4500ហិកតាដែលនៅជាប់ជាមួយនឹងជើងភ្នំតែម្ដងគាត់បានទៅដល់គាត់បានធ្វើការដឹកស្ទូចដឹកអីបានអីហើយរហូតដល់យប់ឡើងអញ្ចឹងបញ្ជាក់ផងដែរថានៅក្នុងរោងចក្រមួយហ្នឹងមានគ្នាគាត់ចំនួន3នាក់ដែលធ្វើការអត់មានអ្នកណានៅទាល់តែសោះអត់មានរោងកម្មករអត់មានកន្លែងស្នាក់នៅឲ្យកម្មករអត់មានអ្វីទាំងអស់អញ្ចឹងខ្ញុំអត់ដឹងថាតើកម្មករទាំងអស់គ្នាគាត់គាត់ធ្វើការឲ្យគាត់ទៅណាក៏អត់ដឹងដែរព្រោះបងធីក៏គាត់អត់មានព័ត៌មានហ្នឹងគាត់ក៏អត់បានចែករំលែកជាមួយខ្ញុំដែរប៉ុន្តែអ្វីដែលគាត់ចែករំលែកគឺនៅពេលដែលស្ទូចឲ្យបានចូលគឺមានគ្នាគាត់តែ3នាក់ទេដែលតម្រូវឲ្យគាត់ទាំងអស់គ្នាត្រូវនៅទីតាំងហ្នឹងរយៈពេល10ថ្ងៃធ្វើការចប់ទើបអាចឡើងមកទីក្រុងភ្នំពេញវិញដែលជាផ្ទះហើយដែលជាក្រុមហ៊ុនរបស់គាត់ក្រោយពីធ្វើការជាទម្លាប់របស់គាត់គាត់អត់ដែលសែនអីទេតែដងក៏អត់ដែលធ្វើទុកអីដែរតែដងនេះគឺជារឿងផ្សេងតែការដែលគាត់មិនសែនដល់ម្ចាស់ទឹកម្ចាស់ដីការដែលមិនសែនទៅដល់អ្នកថែរក្សានៅកន្លែងហ្នឹងបានបង្កហេតុមួយជូនដល់គាត់ក្រោយពីគាត់បានធ្វើការហើយអស់ហើយគាត់ក៏បានចងរឹងពីឡានមួយទៅឡានមួយអញ្ចឹងគាត់បានសម្រាកយប់ទី1គឺជាយប់កើតហេតុដំបូងអូនិយាយព្រឺហូមគាត់នៅឃើញក៏ព្រឺហូមដែរនេះព្រោះខ្ញុំឃើញគាត់ខ្ញុំស្ថិតនៅក្នុងកែវភ្នែករបស់គាត់ណាអញ្ចឹងដោយបងប្អូនដឹងហើយថានៅជើងភ្នំគឺស្ងាត់មែនទែនអត់មានផ្ទះអ្នកភូមិអត់មានអីទេការដ្ឋាន4500ហិកតាត្រូវបានព័ទ្ធរបងចិត្តជាឯកជនណាអញ្ចឹងអត់មានណាគេនៅចិត្តទេសម័យថារោងចក្រហ្នឹងគឺនៅចំកណ្ដាលដីអញ្ចឹងមានន័យថាម៉េចទៅមានន័យថារាប់ពាន់ហិកតាដែលព័ទ្ធជុំវិញយើងគឺអត់មានតែម្ដងអត់មានអ្វីទៅតែសោះមានតែសំឡេងសត្វយំមានតែសំឡេងចង្រិតឬក៏សត្វស្លាបឬក៏ស្អីអញ្ចឹងយប់ឡើងគឺស្ងាត់ស្ងាត់ស្ងាត់យកមែនតើបញ្ជាក់ផងដែរខែនោះគឺជាខែភ្លឺថ្ងៃនោះគឺជាខែភ្លឺអញ្ចឹងស្របពេលដែលគាត់កំពុងតែគេងនៅលើអង្រឹងចងពីឡានមួយទៅឡានមួយមិត្តភ័ក្តិរបស់គាត់ចងតគ្នាអញ្ចឹងទៅគាត់បានគេងគេងមើលមេឃមើលផ្កាយព្រោះអត់មានសេវាដែរអីផងអីផងអញ្ចឹងណាអញ្ចឹងគាត់គេងបដាគាត់មើលប្រខែបដាគាត់បានសងំគេងទៅគាត់មើលបានប្រហែលជា5នាទីគាត់ក៏សងំគេងទៅតែនៅពេលដែលគាត់សងំគេងនេះអូយព្រឺខ្លាំងនៅពេលដែលគាត់សងំគេងនេះគាត់មានអារម្មណ៍ថាមានមនុស្សម្នាក់ឈរនៅចិត្តគាត់មានមនុស្សម្នាក់ឈរនៅចិត្តគាត់នៅពេលដែលគាត់បើកភ្នែកគាត់ឃើញមនុស្សប្រុសមៀតធំមែនទែនម៉ៅខ្ពស់មែនទែនគឺឈរនៅចុងជើងគាត់សំឡឹងមើលមកគាត់ អូយហើយគាត់ក៏សម្លឹងមើលទៅម្នាក់ហ្នឹងដែរសួរតែឃើញមុខអត់គាត់ថាអត់ឃើញមុខទេតែដឹងថាជាមនុស្សប្រុសតែក៏គាត់ដឹងថាម្នាក់ហ្នឹងកំពុងតែបាញ់ភ្នែកមកគាត់គាត់បាញ់ភ្នែកទៅម្នាក់ហ្នឹងអាហ្នឹងមើលគ្នាទៅវិញទៅមកគាត់ថាគាត់ស្រឡឹងរយៈពេល1នាទី1នាទីអត់ភ្លេចភ្នែកអាលក្ខណៈមើលមើលហើយមើលទៀតរហូតដល់1នាទីស្រមោលមួយហ្នឹងក៏បានបាត់ទៅរលាយបាត់ទៅសាហាវមែនតើណាមានន័យថាចាយើងឃើញច្បាស់តែអញ្ចឹងណាបានដល់1នាទីទៅស្រាប់តែលាយបាត់ទៅតាមខ្យល់អស់លេងសាហាវសាហាវអញ្ចឹងក្នុងករណីហ្នឹងគាត់ក៏គាត់ដឹងហើយថាមានរឿងអីកើតឡើងអញ្ចឹងក្នុងករណីហ្នឹងគាត់តាំងចិត្តមុំហើយគាត់ដើរទៅរៀងគៀនបន្តិចដើម្បីបត់ដៃបត់ជើងហើយក៏សងំគេងបន្តថ្ងៃស្អែកឡើងក៏ធ្វើការបន្តបានរំលងផុតពីនឹង3 4ថ្ងៃមានក្រុមការងាររបស់គាត់ម្នាក់2នាក់2នាក់បានដាក់ច្បាប់ព្រោះមានភារកិច្ចនៅផ្ទះគាត់ត្រូវជិះទៅផ្ទះវិញព្រោះឧទាហរណ៍ថាគ្រួសារមានបញ្ហាឬក៏គ្រួសារឈឺឬក៏ម្ដាយឈឺអីចឹងចឹងទៅដែលតម្រូវឲ្យពួកគាត់ទៅមួយថ្ងៃពីរថ្ងៃអញ្ចឹងយប់ហ្នឹងគឺជាយប់លើកដំបូងដែលគាត់គេងម្នាក់ឯងនៅក្នុងការដ្ឋានដែលមានទំហំដី4500ហិកតាតែម្នាក់ឯងដងនេះគាត់បានអាយ៉ែឡានរបស់គាត់បែរគូតឡានទៅខាងរោងចក្រខាងឃ្លាំងអញ្ចឹងចម្ងាយពីមាត់ខ្លោងទ្វាររហូតដល់កន្ទុយឡានគាត់ប្រហែលជា5ម៉ែត្រទេដងនេះគាត់អត់មានឡានណាទៅចងភ្ជាប់គ្នាទៀតទេអញ្ចឹងគាត់ក៏សម្រេចចិត្តថាគាត់ចងអង្រឹងរបស់គាត់ហ្នឹងគឺនៅកន្ទុយឡានអត់មានមុងអត់មានអីទេគឺគេងមើលទេសភាពអីចឹងទៅកំពុងតែគេងគេងនេះអត់ទាន់បានទាំងលក់ផងកំពុងតែទៅតែដាក់ខ្លួនស្រាប់តែគាត់ឮសំឡេងម៉ូតូជិះពីក្រោយគាត់បងប្អូនការដ្ឋាន4500ហិកតាគេងតែម្នាក់ឯងហើយម៉ូតូនឹងមកពីណាចឹងគាត់បានគេងចឹងគាត់ឮសំឡេងម៉ូតូគាត់ចាប់ដើមស្ទុះគ្រកឡើងគាត់ចាប់ដើមស្រឡឹងម៉ូតូនឹងអត់មានបើកលឿនទេម៉ូតូនឹងគឺអូយនិយាយបដាភឺបដាម៉ូតូនឹងគឺបើកយឺតយឺតមែនតើអញ្ចឹងគាត់ស្រឡឹងមើលគាត់ប្រឹងស្រឡឹងមើលម៉ូតូនឹងកាន់តែជិះមកគៀកគាត់ទៅគៀកគាត់ទៅគាត់បានឃើញថាម៉ូតូនឹងគឺជាម៉ូតូអាគុកជុំម៉ូតូអាគុកជុំណាបើកបរដោយមនុស្សប្រុសម្នាក់កាន់តែគៀកទៅកាន់តែគៀកទៅមកដល់កន្ទុយឡានគាត់ជិះកាត់កន្ទុយឡានគាត់អ្វីដែលគាត់ឃើញគឺមនុស្សប្រុសនោះអត់មានក្បាលទេអត់មានក្បាលតតែសោះហើយជិះផុតគាត់ទៅដល់ផ្លូវដែលចេញទៅផ្លូវថ្នល់វិញជិះគាត់ស្រឡឹងមើលរហូតខែលោកគាត់ស្វាងគាត់ខំញីភ្នែកផងប៉ុន្តែអ្វីដែលគាត់ឃើញនៅតែអត់មានក្បាលអញ្ចឹងគាត់ជិះស្រឡឹងមើលម៉ូតូនឹងរហូតដល់ម៉ូតូនឹងជិះបាត់ផុតពីកែវភ្នែករបស់គាត់នេះគឺជាហេតុការណ៍ទី2នៅក្នុងកន្លែងហ្នឹងអញ្ចឹងនៅពេលដែលថ្ងៃស្អែកឡើងមិត្តភ័ក្តិរបស់គាត់បានត្រឡប់មកវិញគាត់បានរៀបរាប់ប្រាប់សាច់រឿងរបស់គាត់ថាOK គាត់បានជួបអីគេខ្លះទី1យប់ទី1ដែលគេជុំគ្នាហ្នឹងគាត់បានឃើញមនុស្សប្រុសមានធំឈរស្រឡឹងមើលគាត់ហើយរឿងទី2គាត់ឃើញមនុស្សប្រុសម្នាក់ដែលអត់មានក្បាលទេជិះម៉ូតូកាត់ពីក្រោយគាត់អញ្ចឹងមិត្តភ័ក្តិរបស់គាត់ចាប់ផ្ដើមសួរមានសែនអត់គាត់ប្រាប់ថាអត់បានសែនទេអញ្ចឹងហើយក្នុងករណីហ្នឹងឯងដែលមិត្តភ័ក្តិរបស់គាត់បានប្រាប់គាត់ថាចេះណែកន្លែងហ្នឹងគឺគៀកជើងភ្នំដីហ្នឹងអ្នកធ្វើការមុនមុនក៏គេប្រាប់ដែរថាអត់បានទេរៀងកាចខ្ញុំគិតថាកន្លែងហ្នឹងបងធីសំណាងហើយព្រោះអ្វីដែលគេបង្ហាញគឺប៉ុណ្ណឹងមិនមែនជាការរូបរាងអាក្រក់អីមកបន្លាចគាត់ទេអញ្ចឹងគាត់ដឹងហេតុប៉ុណ្ណឹងហើយគាត់ក៏បានរៀបចំសំណែនមានផ្លែឈើឲ្យធូបសុំសុកហើយគាត់បានធ្វើការបន្តរហូតដល់10ថ្ងៃដែលគាត់នៅការដ្ឋានគឺសុករហូតហើយនេះគឺជាសាច់រឿងទី1របស់គាត់តោះយើងចូលដល់សាច់រឿងទី2របស់គាត់សាច់រឿងទី2របស់គាត់ផុតពីការងារនៅខេត្តកំពង់ឆ្នាំងគាត់បានទទួលការងារបន្តពីក្រុមហ៊ុនដែលក្រុមហ៊ុនបាននាំឲ្យគាត់ជិះឡានហ្នឹងដើម្បីបន្តទៅខេត្តពោធិ៍សាត់ម្ដងទៅរោងចក្រមួយដែលមិនឆ្ងាយពីផ្លូវជាតិទេចុះតែតន្តិចទេតាប្រហែលជា200ម៉ែត្រគឺដល់រោងចក្រមួយហ្នឹងហើយតែគាត់ត្រូវតម្លាក់អីវ៉ាន់បន្តអញ្ចឹងគាត់ត្រូវធ្វើការនៅកន្លែងហ្នឹងគឺមួយសប្តាហ៍អ្វីដែលគាត់ចាប់អារម្មណ៍គឺនៅចិត្តរោងចក្រហ្នឹងគឺមានខ្ទមមួយជាអាស្រមមិនមែនជាខ្ទមតែជាអាស្រមអារបៀបថាសាលាឆទៀនអាគេសង់តាមផ្លូវដោយបងប្អូនជិះតាមផ្លូវអញ្ចឹងឃើញបកគោលអត់មានជាងអត់មានអីដើម្បីឲ្យអ្នកដំណើរអញ្ចឹងខៃឡូចង់សម្រាប់អីអញ្ចឹងចង់អាចអែបឡានបានញ៉ាំបាយថ្ងៃអីបានសម្រាប់អីស្រូបយកខ្យល់អាកាសហើយធ្វើដំណើរបន្តគឺសាលាឆទៀនបែបហ្នឹងគឺខ្ទមបែបហ្នឹងដើម្បីឲ្យពួកគាត់សម្រាប់ ចឹងគាត់បានធ្វើការពេញមួយថ្ងៃហើយរហូតដល់យប់ឡើងគាត់បានចងរឹងពីដើមឈើទៅឡានរបស់គាត់រយៈពេល3ថ្ងៃគឺអត់មានបញ្ហាតតែសោះតែរឿងគឺការឡើងនៅថ្ងៃទី4នៅខេត្តពោធិ៍សាត់នេះផងដែរបងធីដូចដឹងហើយហេតុតែគាត់អត់ជឿត្បិតតែគាត់មានបទពិសោធន៍ពីខេត្តកំពង់ឆ្នាំងមែនប៉ុន្តែដោយសារតែគាត់មិនមែនជាអ្នកជឿគាត់អត់មានទម្លាប់សែនគាត់ក៏ភ្លេចសែនដូចគ្នាអញ្ចឹងក្នុងករណីហ្នឹងនៅយប់ទី4នៅពេលដែលគាត់កំពុងតែគេងនៅក្នុងអង្រឹងគាត់ប្រាប់ថាគាត់ចាំម៉ោងអត់សូវបានទេប៉ុន្តែម៉ោងហ្នឹងប្រហែលជាម៉ោងទៀបភ្លឺប្រហែលជាម៉ោង4 5ភ្លឺគាត់កំពុងតែគេងនៅក្នុងអង្រឹងហ្នឹងស្រាប់តែមានអូយព្រឺហូមែនទែនស្រាប់តែមានទម្ងន់មួយនៅចុងជើងរបស់គាត់នៅក្នុងអង្រឹងអញ្ចឹងនៅពេលឥឡូវយើងសម័យទាំងអស់គ្នាណាឥឡូវប្រហែលថាងឹងពេលយើងគេងទៅវាមិនកោងខ្លួនអញ្ចឹងប៉ុន្តែស្រាប់តែនៅចុងជើងរបស់គាត់នេះវាមានទម្ងន់មួយសកត់មកមកដូចមនុស្សច្រត់ដៃឬក៏មនុស្សឡើងជន់ឈរឬក៏មនុស្សឬក៏មានស្អីធ្ងន់មកសកត់ទៅអញ្ចឹងងឹងរបស់យើងវាមិនធត់អញ្ចឹងស្របពេលទួយើងគេងលក់ប៉ុណ្ណាក៏ដោយតែងឹងមិនធត់យើងមិនដឹងខ្លួននៅពេលដែលគាត់ដឹងខ្លួនអ្វីដែលគាត់ឃើញគឺជាមនុស្សស្រីម្នាក់ឡើងមកអង្គុយនៅលើរឹងរបស់គាត់អង្គុយណាអង្គុយមិនមែនសំណួរសួរថាចេះអង្រឹងនឹងធំប៉ុណ្ណាដែលមនុស្សមួយអង្រឹងគ្រាន់តែយើងគេងហ្នឹងពីក្បាលដល់ចុងជើងហ្នឹងវាពេញមួយអង្រឹងបាត់ហើយប៉ុន្តែម្នាក់ស្រីហ្នឹងណាអាចឡើងមកអង្គុយនៅលើអង្រឹងហ្នឹងបានសាហាវទេសំណួរថាតើនឹងជាមនុស្សឬក៏អមនុស្សបើសិនជាបងប្អូនថាមនុស្សនេះជាអ្វីដែលគាត់ឃើញមនុស្សក្រោយគាត់ភ្ញាក់ឡើងមនុស្សស្រីដែលគាត់បានឃើញហ្នឹងគឺជាមនុស្សដែលស្លៀកពាក់បុរាណសក់កន្ទ្រឿងបើកភ្នែកធំធំហើយមានឈាមពេញមុខសំលឹងមកមើលមុខគាត់សំលឹងមើលមុខគាត់រយៈពេល2ទៅ3នាទីហើយសួរថាតើគាត់ច្បាស់នឹងភ្នែកអត់បងប្អូនខ្ញុំអត់ដឹងថាច្បាស់ប៉ុណ្ណាទៀតទេព្រោះពីចុងជើងមកភ្នែកហ្នឹងវាឥឡូវថាយើង1ម៉ែត្រចិត្តចុះអញ្ចឹងពីចុងជើងមកភ្នែកខុសគ្នាតែ1ម៉ែត្រជាងហ្នឹងខុសគ្នាតែ1ម៉ែត្រជាងហ្នឹងអញ្ចឹងអ្វីដែលគាត់ឃើញគឺច្បាស់មែនទែនគឺម្នាក់ស្រីហ្នឹងគឺអង្គុយនៅចុងជើងរបស់គាត់បង្ហាញទិដ្ឋភាពអាក្រក់រយៈពេល2ទៅ3នាទីដែលគាត់សម្លឹងមើលម្នាក់ស្រីហ្នឹងហើយម្នាក់ស្រីហ្នឹងសម្លឹងមើលគាត់ដូចគ្នារហូតដល់3នាទីគត់2នាទីទៅ3នាទីម្នាក់ហ្នឹងក៏រលាយបាត់រឹងរបស់គាត់ក៏ស្រាលឡើងមកវិញអញ្ចឹងគាត់ដឹងថាអ្វីដែលគាត់បានឃើញហ្នឹងគឺជាអ្នកថែរក្សាហើយគាត់ក៏ដឹងមួយទៀតដែរថាអ្វីដែលគាត់ភ្លេចនោះគឺការសែនមកដល់កន្លែងធ្វើការគេហើយភ្លេចសែនសម្រាប់ខ្ញុំខ្ញុំអត់ដឹងថាតើម្នាក់ស្រីហ្នឹងបានរស់នៅក្នុងអាស្រមហ្នឹងឬក៏ដើមឈើចិត្តហ្នឹងតើជាប្រភេទអ្វីក៏ខ្ញុំអត់អាចបញ្ជាក់ផាត់បានផងដែរព្រោះដោយសារតែអ្វីដែលគាត់ឃើញគឺត្រឹមប៉ុណ្្នឹងដោយសារតែស្លុតស្មារតីផងដោយសារតែអីផងគាត់ក៏បានសងំគេងក៏ប៉ុន្តែគេងអត់លក់ទេបានបន្តិចមន់ល្ងាវគាត់ក៏ចាប់ផ្ដើមធ្វើការវិញហើយគាត់ក៏រៀបចំការសែនរបស់គាត់វិញអញ្ចឹងនៅពេលដែលសែនហើយរយៈពេលមួយសប្តាហ៍ដែលគាត់នៅសល់3ថ្ងៃដើម្បីប្រគ្រប់ការងារគាត់ហ្នឹងគឺគាត់សុករហូតម្នាក់ហ្នឹងលែងមកលេងម្នាក់ហ្នឹងលែងមកអីទាំងអស់អញ្ចឹងតើអ្វីទៅដែលជាមេរៀនសម្រាប់បងប្អូនទាំងអស់គ្នាមិនថាបងប្អូនទៅទីកន្លែងណាទៅណាទេខ្ញុំមិនលើកទឹកចិត្តថាអូយើងត្រូវតែសែនឲ្យគេទេណោះមានន័យថាអញ្ចឹងបើសិនជាបងប្អូនដើរលក្ខណៈជាទេសចរទៅទស្សនាយើងមិនទៅអាចដើរសែនគ្រប់ទីកន្លែងបានប៉ុន្តែបើក្នុងករណីដែលថាបងប្អូនទៅស្នាក់នៅក្នុងមួយយប់ទីតាំងណាមួយដើរក្នុងភ័យឬក៏ទីតាំងណាមួយដែលជាកន្លែងធ្វើការរបស់បងប្អូនខ្ញុំលើកទឹកចិត្តធំមែនទែនគឺការគោរពគេការទទួលដឹងថាគេនៅនឹងទោះបងប្អូនមិនមានផ្នែកទឹកក្នុងការមើលឃើញឬក៏បងប្អូនមិនអាចទទួលអារម្មណ៍ដឹងថាគេនៅនឹងក្តីសូមបងប្អូនរៀបចំបន្តិចទៅមាននំនែកបន្តិចមានទឹកម្ដងវាមិនធ្ងន់វាមិនស្រាលវាមិនច្រើនវាមិនតិចអីទេបើប៉ុណ្្នឹងទៅឲ្យគេដឹងថាយើងដឹងថាគេនៅនឹងហើយយើងគោរពដល់គេខ្ញុំជឿជាក់ថា100%គឺបងប្អូនបានសុខបើសិនជាបងប្អូនដើរលេងនៅតាមព្រៃភ្នំចែករំលែកនំនែករបស់បងប្អូនបន្តិចទៅចែករំលែកបាយរបស់បងប្អូនបន្តិចទៅចែករំលែកម្ហូបរបស់បងប្អូនបន្តិចទៅដាក់នៅគៀកហ្នឹងទៅគឺគេដឹងហើយគេទទួលបានហើយហើយក៏គេពេញចិត្តនៅការគោរពរបស់បងប្អូនដែរតែបើតានៅក្នុងចិត្តរបស់យើងមិនជឿថាមានក្តីជឿថាមានក្តីតែសង្ឃឹមថាបងប្អូនរក្សាផ្លូវចិត្តឲ្យនៅដដែលមិនមានការប្រែប្រួល ហើយជឿឬមិនជឿប៉ុណ្ណាមិនបាច់គិតមិនបាច់យកដាក់ក្នុងចិត្តមិនបាច់កំពុងតែសែនហើយតែក្នុងចិត្តយើងគិតថាអូមិនមានទេសែនឲ្យរួចខ្លួនទៅកុំគិតកុំគិតគ្រាន់តែសែនទៅទេទៅខ្ញុំជឿថាបងប្អូននឹងបានសុខអញ្ចឹងនេះគឺជារឿងហេតុទី2របស់បងធីដែលគាត់បានជួបយើងចូលដល់រឿងហេតុទី3វិញរឿងហេតុទី3ដែលគាត់បានចែករំលែកមកខ្ញុំគឺការឡើងនៅក្នុងឆ្នាំ2018នៅក្នុងផ្ទះគាត់តែម្ដងចឹងបងធីក្រុមហ៊ុនរបស់គាត់ខ្ញុំគាត់អត់បានបញ្ជាក់ថាក្រុមហ៊ុននឹងឈ្មោះអីឬក៏នៅទីតាំងកន្លែងណាទេតែគាត់បានបញ្ជាក់ប្រាប់ថាពីក្រុមហ៊ុនរបស់គាត់ជិះទៅផ្ទះគាត់គឺឆ្ងាយព្រោះផ្ទះគាត់នៅបែកចានចំចៅឆ្ងាយមែនតើនៅក្នុងបុរីមួយជាប្រភេទផ្ទះល្វែងចឹងនៅក្នុងឆ្នាំ2018គាត់បានជិះទៅផ្ទះទៅធ្វើការចេញពីធ្វើការគាត់ទៅផ្ទះចៃដន្យអីពេលវេលានោះគឺជាពេលវេលាដែលប្រពន្ធរបស់គាត់ទៅតែប្រសូតបុត្រហើយហើយអញ្ចឹងគាត់ស្ថិតនៅក្នុងកំឡុងក្នុងខែដែលប្រពន្ធរបស់គាត់គេហៅថាកូនខ្ចីអញ្ចឹងភារកិច្ចគាត់ជាប្តីជារាល់ព្រឹកគាត់ត្រូវងើបមកពីម៉ោង4ភ្លឺដើម្បីដាំទឹកទឹកក្តៅដើម្បីឲ្យប្រពន្ធគាត់ឲ្យប្រពន្ធគាត់ងូតទឹកឬក៏ឲ្យប្រពន្ធគាត់ស្អំពោះឬក៏ឲ្យប្រពន្ធគាត់ស្អំជើងកន្លែងណាដែលហើមទៅកន្លែងណាដែលអីចឹងទៅប៉ុន្តែចម្លែកអីខុសគ្នាត្រង់ថាថ្ងៃហ្នឹងនៅពេលដែលគាត់ងើបមកម៉ោង4នេះជាអ្វីដែលគាត់បានឃើញគាត់បានចុះពីចរាផ្ទះរបស់គាត់ដើម្បីតម្រង់ទៅទៅកន្លែងជាក្រានបាយបញ្ជាក់ផងដែរជាក្រានបាយរបស់គាត់គឺនៅក្រោយផ្ទះចឹងនៅពេលដែលគាត់ចុះមកគាត់តែងតែបើកមិនហ៊ានបើកភ្លើងនៅក្នុងផ្ទះទេព្រោះខ្លាចភ្លឺចឹងនៅពេលដែលយប់ឡើងយើងបើកភ្លើងនៅក្នុងផ្ទះអាចមានចោរអាចមានអីគេអាចមើលពីក្រៅមកគេអាចឃើញអីបានរបស់យើងតែបើតាយើងនៅក្នុងផ្ទះហើយគេមិនអាចលួចអីបាននៅពេលហ្នឹងចឹងវាអាចនៅពេលណាដែលយើងអត់នៅផ្ទះគេប្រកាសជាសម្គាល់ហើយអញ្ចឹងគាត់អាចចូលមកកោះកាយផ្ទះបានអញ្ចឹងដើម្បីសុវត្ថិភាពបំផុតគាត់តែងតែបើកភ្លើងបន្ទប់ទឹកចោលនៅខាងក្រោមអញ្ចឹងដោយសមមួយដងគាត់បានចុះមកហើយគាត់បានបើកភ្លើងបន្ទប់ទឹកនៅពេលដែលគាត់កាច់ភ្លើងបន្ទប់ទឹកនេះគាត់ងាកទៅទ្វារដើម្បីតម្រង់ដើរទៅចង្ក្រានបាយខាងក្រោយផ្ទះអ្វីដែលគាត់ឃើញគឺមនុស្សប្រុស2នាក់អត់មានអាវទេតែស្លៀកពាក់របៀបចងក្បិនមៀតធំមែនទែនហើយខ្ពស់មែនទែនគាត់សួរថាចេះបងឯងដឹងថាខ្ពស់ប៉ុណ្ណាអត់ទ្វាររបស់យើងកម្ពស់ប្រហែល2ម៉ែត្រប៉ុន្តែ2នាក់នឹងឈរស្មានឹងគឺនៅកន្លែងកម្ពស់ទ្វារនឹងហ្មងចឹងគិតថាពីស្មាទៅគឺ2ម៉ែត្របាត់ហើយគាត់បានឃើញច្បាស់នៅនឹងភ្នែកតែគាត់មិនខ្លាចមិនមែនមានន័យថាគាត់អត់ខ្លាចខ្មោចទេកុំយល់ច្រឡំគាត់ខ្លាចដូចគ្នាប៉ុន្តែគាត់ត្រូវតាំងស្មារតីដើម្បីដើរពហោះទៅក្នុងជាក្រានបាយប៉ុន្តែស្របពេលដែលគាត់កំពុងតែដើរកាត់ពីរនាក់ហ្នឹងតម្រង់ទៅរកកសៀវតម្រង់ទៅរកកន្លែងធុងហ្គាសស្រាប់តែគាត់ឮសំឡេងមនុស្សដួលនៅពេលដែលគាត់កលេចថោក្រោយត្រូវកលេចកាត់ពីរនាក់ហ្នឹងពីរនាក់ហ្នឹងបានបាត់បាត់ទៅហើយអត់ឃើញតតែសោះអត់ដឹងថាទៅណាអត់ដឹងថាបាត់តាំងពីកាលប៉ុន្តែគាត់ច្បាស់ថានៅពេលដែលគាត់ដើរកាត់គឺពីរនាក់នឹងនៅឈរនៅជាគាត់នឹងនៅពេលគាត់ដើរកាត់តែនៅពេលដែលគាត់ឮសំឡេងមនុស្សដួលគាត់ងាកមកឆ្វាច់បាត់ពីរនាក់នឹងបាត់តែអ្នកដែលគាត់ឃើញគឺប្រពន្ធរបស់គាត់ដែលកូនស្ថិតនៅក្នុងកំឡុងពេលកូនខ្ចីនឹងបានដួលនៅក្នុងបន្ទប់ទឹកសំណួរសួរថាអញ្ចឹងតើប្រពន្ធគាត់ចុះមកតាំងពីពេលណាតើកំឡុងពេលប៉ុណ្ណឹងរឿងអីគាត់អត់ឮសម្រាប់ជើងប្រពន្ធរបស់គាត់តើអ្វីដែលគាត់បានឃើញគឺជាអ្វីហេតុអ្វីគេបង្ហាញខ្លួននៅពេលហ្នឹងបញ្ជាក់ផងដែរថាប្រពន្ធគាត់និងគាត់សុខសប្បាយទេទល់រាល់ថ្ងៃហ្នឹងក៏នៅតែសុខសប្បាយដែរប្រពន្ធរបស់គាត់ក្រោយពីមានឧបទ្ទវហេតុនៅក្នុងបន្ទប់ទឹកហ្នឹងហើយក៏អត់មានត្រូវអីធ្ងន់ដែរត្រូវដូចជាត្រូវចការតាន់តិចទេអលត់ចការតាន់តិចទេរាប់ថាទេវតាជួយបនល្អឲ្យគាត់ត្រូវរបួសបានបន្តិចប៉ុន្តែនៅតែចោទសួរទៅបងប្អូនវិញថាតើមនុស្សពីរនាក់នោះជាអ្នកណាហេតុអ្វីឈរនៅផ្ទះនឹងបានរហូតដល់ពីរនាក់បើសិនជាជំនាញផ្ទះជាធម្មតាមានម្នាក់ពេលខ្លះ case ខ្លះដែលខ្ញុំដឹងអាចមាន2នាក់ប៉ុន្តែ2នាក់នេះវាករណីផ្សេងគ្នាបែរជាបង្កហេតុទៅជាមួយនឹងខ្ញុំមិនហ៊ានថាគេជាអ្នកបង្កហេតុទៅប្រពន្ធរបស់គាត់ទេប៉ុន្តែក្នុងករណីនេះនៅពេលដែលគាត់ឃើញហើយគាត់កលេចទៅគឺប្រពន្ធរបស់គាត់មានគ្រោះថ្នាក់ស្របពេលដែលគាត់ខ្លួនឯងមិនដឹងថាប្រពន្ធខ្លួនឯងចុះមកតាំងពីកាលផងហើយរយៈពេលបើយើងគិតឲ្យស្រួលបួសាច់បើកភ្លើងគាត់ឃើញកំឡុងពេលប្រហែល3វិនាទីចុះដើរទៅ ប្រហែលថា10វិនាទីទៅចុះអញ្ចឹង13វិនាទីរឿងអីជើងមនុស្សស្រីចុះពីចរារឿងអីគាត់អត់លឺជើងប្រពន្ធគាត់ដើររឿងអីមូលហេតុអីដែលគាត់អត់លឺជើងប្រពន្ធគាត់បើកចូលបន្ទប់ទឹកដើរចូលបន្ទប់ទឹកហេតុអីមិនគាត់អត់លឺបែរជាលឺនៅពេលដែលប្រពន្ធគាត់ដួលបាត់ទៅហើយចឹងខ្ញុំចង់សួរទៅបងប្អូនវិញថាតើបងប្អូនយល់យ៉ាងម៉េចដែរសម្រាប់ករណីមួយនេះសូមបងប្អូន comment នៅពីក្រោមវីដេអូមួយនេះតោះយើងចូលដល់សាច់រឿងចុងបញ្ចប់របស់បងធីដែលគាត់បានចែករំលែកជាសាច់រឿងដែលសាហាវបំផុតសម្រាប់ខ្ញុំមកបទពិសោធន៍ដែលគាត់ធ្លាប់ចែកទាំងអស់មកកាន់រូបខ្ញុំហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលចិត្តនៅបទពិសោធន៍មួយនេះសាច់រឿងបន្ទាប់នេះគឺជាសាច់រឿងដែលខ្ញុំទើបតែសរសេរឲ្យក្រៅក្រៅដែលខ្ញុំស្ដាប់គាត់បដាហើយសរសេរបដាដោយសារតែមានភារកិច្ចរវល់ពេកអត់បានសរសេរទេទើបតែបើក chat គាត់មើលហើយគាត់រាយរាប់មកហើយខ្ញុំបានសរសេរទុកសាច់រឿងមួយនេះបានកើតឡើងទាន់ហន់ក្រៅក្រៅបានន័យថាកើតឡើងភ្លាមមិនបានមួយអាទិត្យម្លងការកើតហេតុផងគាត់បានវាយមកជាវីដេអូបាន send វីដេអូដែលគាត់ voice គាត់និយាយនៅក្នុងវីដេអូមួយហ្នឹងផ្ញើឲ្យខ្ញុំផ្ទាល់តែម្ដងសាច់រឿងមួយនេះបានកើតឡើងនៅលើប្អូនជីដូនមួយរបស់គាត់ដែលនៅស្រុកប្អូនជីដូនមួយរបស់គាត់គឺជាកូនពៅហើយគាត់គួរឲ្យសោកស្ដាយផងដែរថាគាត់បានទទួលមរណភាពហើយប៉ុន្តែត្រង់ខុសទាស់ត្រង់ថាការទទួលមរណភាពរបស់ប្អូនជីដូនមួយគាត់ហ្នឹងដែលជាប្អូនពៅប្រចាំគ្រួសាររបស់ប្អូនជីដូនមួយគាត់មានលក្ខណៈចម្លែកហេតុអីមិនថាចម្លែកត្រង់ថាកូនពៅហ្នឹងជាមនុស្សដែលសប្បាយជាមនុស្សដែលមិនខ្វល់អាហ្នឹងដែលយើងតែងតែនិយាយថាចរិតកូនពៅចរិតកូនពៅហេតុអ្វីបានកើតរឿងហ្នឹងចំពោះគាត់ណាសាច់រឿងហ្នឹងប្អូនជីដូនមួយរបស់គាត់ហ្នឹងដែលជាកូនពៅប្រចាំគ្រួសារហ្នឹងបានធ្វើអរិឃាតដោយការចងកជាមួយនឹងចម្រិនប្អួតហើយស្លាប់ចឹងគាត់មានអារម្មណ៍ថាវាជាការបាត់បង់មួយដែលមិនសមហេតុសមផលប្អូនពៅគាត់ជាមនុស្សដែលខ្ជិលអត់អាសាទេគាត់អត់ជួយចិត្តធ្វើការងារផ្ទះទេបោកកៅបត់កៅអីអត់ទេគឺម្ដាយអ្នកធ្វើទាំងអស់លាងចានញ៉ាំហើយគឺអត់ធ្វើទាំងអស់ញ៉ាំហើយគឺដើរចូលបន្ទប់ចុចទូរស័ព្ទលេងហ្គេមអីជាដើមឬស្ដាប់ចម្រៀងអីជាដើមតែទាស់ត្រង់ថាអញ្ចេះមុនកើតហេតុមួយថ្ងៃប្អូនពៅរបស់គាត់បានងើបតាំងពីព្រលឹមមកបោះផ្ទះជូតផ្ទះនឹងជាសម្ដីរបស់ម្ដាយរបស់គាត់ណាបោះផ្ទះជូតផ្ទះញ៉ាំអីហើយលាងចានហើយចូលទៅគេងវិញម្ដាយរបស់គាត់បានចាប់អារម្មណ៍ដូចគ្នាថាកូនអញដូចចម្លែកប្រហែលវាដឹងធំណាខៃលោកអើដឹងក្តីហើយធំហើយអញ្ចឹងចេះជួយគ្រួសារចេះដឹងខុសដឹងត្រូវរៀបចំអញ្ចឹងប៉ុន្តែនៅពេលដែលចូលទៅសម្រាប់វិញងើបមកម្សាទៀតអឺដើរចេញពីបន្ទប់បែរជាសួរម៉ាក់ថាអូផ្ទះថ្ងៃហ្នឹងស្អាតដល់ហើយម៉ាក់ម៉ែឯងបោសតាំងពីព្រលឹមហ្មងហ៎អូអត់មានចានសោះហើយគេញ៉ាំអស់ហើយគេលាងចានហើយអស់អត់មានទុកអីឲ្យខ្ញុំទេម្ដាយរបស់គាត់បានតបជាមួយគាត់ថាអញ្ចឹងហាផ្ទះហ្នឹងកូនឯងអ្នកបោសអ្នកជូតតាចានក៏កូនឯងញ៉ាំហើយលាងដែរត្រង់ហេតុការណ៍មួយនេះតើជាហេតុការណ៍អីជាការមកមើលឬគឺជាការអីខ្ញុំបែងចែកអត់ត្រូវហេតុអីបានបុគ្គលម្នាក់ដែលងើបពីព្រលឹមមកមកធ្វើការងារអស់ហើយទៅគេងវិញបែរជាអត់ដឹងខ្លួនបែរជាអត់ដឹងថាខ្លួនឯងធ្វើហើយបើថាកែចរិតក៏អត់ត្រូវបើសិនជាកែចរិតមិនសមអត់ចាំអាហ្នឹងជាគេហៅថាស្នាដៃលើកដំបូងរបស់ខ្លួនឯងនៅក្នុងផ្ទះណាអញ្ចឹងមិនត្រូវអួតណែខ្ញុំបានធ្វើអានេះធ្វើអានោះតែអានេះគាត់អត់មានចាំទាល់តែសោះហេតុអីដល់ពេលយប់ឡើងបងគាត់នឹងអង្គុយចុចនៅទូរស័ព្ទនៅក្នុងបន្ទប់ចំហទ្វារបងប្រុសរបស់គាត់បានគោះទ្វារចូលគោះទ្វារចូលអើធ្វើអីអូនអើបកកូនពៅហ្នឹងគាត់អត់មានងើបមុខមកនិយាយជាមួយនឹងបងប្រុសរបស់ខ្លួនឯងទេនៅអោនឆ្កោកមុខនិយាយទូចុចទូរស័ព្ទដែរចុចទូរស័ព្ទមួយផ្លែហ្នឹងតិចទៀតគេងហើយបងគាត់ក៏អត់ចាប់អារម្មណ៍អីហើយក៏អត់ដឹងថាវាមានអីប្លែកអីដែរគាត់ក៏ដើរចេញមកបិទទ្វារទប់យប់កើតហេតុនៅពេលដែលកំពុងតែគេងស្រាប់តែឮសំឡេងកៅអីដួលតែម្នាក់ម្នាក់ក៏អត់សូវចាប់អារម្មណ៍ដែរខៃលោកខ្លួនឯងមកមើលប៉ុន្តែនៅពេលដែលព្រឹកព្រលឹមឡើងបើកភ្នែកឡើងនៅពេលដែលគេគោះទ្វារគាត់អត់បើកនៅពេលដែលអត់ឃើញគាត់ចេញមកបើកទ្វារទៅគាត់បានចងកខ្លួនឯងស្លាប់បាត់ទៅហើយ នៅលើជង្គង់ដែកដែលជាជង្គង់ប្អួយមួយហ្នឹងអញ្ចឹងពិធីបុណ្យសពបានធ្វើឡើងនៅក្នុងថ្ងៃអាទិត្យដែលបងធីផ្ទាល់ត្រូវជិះពីភ្នំពេញទៅជាមួយនឹងប្រពន្ធហើយមានបងស្រីរបស់គាត់ដូចគ្នាទៅដែលជាសាច់ញាតិទាំងអស់ធ្វើដំណើរទៅទីតាំងរោងបុណ្យហ្នឹងទីតាំងរោងបុណ្យហ្នឹងអត់ចិត្តទេផ្ទះរបស់គាត់ក៏នៅគៀកជើងភ្នំដែរអញ្ចឹងពីម្លងផ្ទះពីមួយទៅមួយប្រហែលជា500ម៉ែត្រទៅ1គីឡូទៅមានផ្ទះមួយអញ្ចឹងបងប្អូនអាចសម័យទេថាផ្ទះរបស់គាត់ហ្នឹងគឺស្ថិតនៅក្នុងស្ថានភាពរបៀបដាច់ស្រយាលដាច់ស្រយាលអញ្ចឹងមានសភាពស្ងាត់មែនទែនរោងបុណ្យបានសង់ឡើងពិធីបុណ្យបានចាប់ផ្ដើមដោយសារតែហេតុជាកូនពៅឪពុកម្ដាយស្រឡាញ់ពេកស្នើសុំមិនឲ្យបូជាភ្លាមភ្លាមអានេះអ្វីដែលខ្ញុំធ្លាប់ឮថាការស្លាប់ដោយធ្វើអត្តឃាតហ្នឹងគេហៅថាជាសាកសពខ្មោចតៃហោងហ្នឹងគេត្រូវបូជាភ្លាមភ្លាមគេអត់ទុកទេគេទុកអត់បានទេអញ្ចឹងគេត្រូវបូជាភ្លាមភ្លាមប៉ុន្តែដោយសារតែជាកូនពៅគាត់ស្នើសុំទុក2ថ្ងៃទុក2ថ្ងៃរាប់2ថ្ងៃអាទិត្យទៅគឺចំថ្ងៃអង្គារអញ្ចឹងទាំងអាចារ្យទាំងព្រះសង្ឃទាំងអីគឺគេដឹងហើយថាថ្ងៃអង្គារគឺអាចបូជាបានទេអានេះសូម្បីតែខ្ញុំស្ដាប់កម្មវិធីរបស់តុកភ្លឺ shout out ទៅតុកភ្លឺផងកម្មវិធីដែលអាចារ្យភ្លុកឡើងក៏គាត់បានមានប្រសាសន៍ដែរថាចាក់សពគេអត់ដែរបូជាថ្ងៃអង្គារថ្ងៃហ្នឹងថ្ងៃរឹងតែកតាស្អីហ្នឹងគឺក៏ខ្ញុំអត់ដឹងដែរតែគ្រាន់តែថាបើយាយគាត់ស្នើសុំទុក2ថ្ងៃគឺដល់ថ្ងៃអង្គារហើយអញ្ចឹងអ្វីដែលជាជំរើសគាត់ត្រូវទុកម្លងមួយថ្ងៃការសម្រេចចិត្តគឺបូជានៅពាក់កណ្ដាលអាធ្រាត្រថ្ងៃអង្គារឆ្លងចូលថ្ងៃពុធអញ្ចឹងមានន័យថាចន្លោះពីម៉ោង12ទៅម៉ោង1យប់ថ្ងៃពុធព្រលឹមហ្នឹងពីម៉ោង12ដល់ម៉ោង1យប់គឺជាការបូជាអញ្ចឹងនៅពេលដែលតម្កល់សពបងប្អូនមកជុំអីចឹងចឹងទៅស្រាប់តែមានមន់អូបញ្ជាក់ផងដែរថាផ្ទះរបស់គាត់មានจมูកមន់មានจมูកមន់ណាណាផ្ទះបងប្អូនចរូមួយហ្នឹងស្រាប់តែមានមន់មេមកពីណាមកក្បាលរត់រត់រត់មកដល់កន្លែងសាកសពហ្នឹងកន្លែងភ្នំហ្នឹងវាហក់កាត់វាហើកាត់សាកសពម្នាក់ម្នាក់គឺផ្អើលពេញរោងម្ដងធ្លាប់តែលើឆ្មាកឡងឬក៏ស្អីចឹងណាតែនេះជាមេមន់ស្រាប់តែហើម្លងម្នាក់ម្នាក់ដេញគឺថាដេញដេញមេមន់នឹងចាញ់តែម្ដងនេះគឺជាព្រឹត្តិការណ៍ទី1នៃការរៀបចំសាកសពល្ងាចឡើងនៅពេលដែលរៀងហត់ដែរបងស្រីបោះបងធីគាត់ពោពោះហើយខ្ញុំក៏សរសើរគាត់ដែរតាមជាធម្មតាអ្នកទងន់គេទំនំធំបំផុតគឺការចូលរួមមិនថាពិធីបុណ្យពិធីការពិធីអីក៏ដោយការសូត្រមន្តការអីហ្នឹងគឺតាក់ទងមួយការបវល7តាក់ទងអីហ្នឹងគឺអ្នកដែលឆ្លាញ់ឆុងឬក៏អ្នកដែលពោពោះគឺគេហាមដាច់ខាតមិនឲ្យចូលរួមទេតែនេះប្រហែលជាប្អូនចរូនមួយហើយគ្រួសារចរូនមួយដែលគាត់រាប់អានស្និទ្ធដែលតម្រូវឲ្យគាត់ទៅដោយខានពុំបានចឹងគាត់ពោពោះទងន់គាត់ហត់ពេកគាត់ក៏ឡើងសម្រាប់នៅលើផ្ទះហ្នឹងផ្ទះហ្នឹងគឺជាផ្ទះឈើបងស្រីគាត់បានសម្រាប់នៅកន្លែងចង្អឹងដែកនៅកន្លែងចង្អឹងដែកគៀនប្អួចនៅកន្លែងទទួលភ្ញៀវហ្នឹងនៅពេលដែលគាត់តម្រេតមិនបាន2នាទីផងហ្នឹងបងប្អូនដឹងថាគាត់បានឃើញអីទេអ្វីដែលគាត់បានឃើញគឺសាកសពប្អូនប្រុសរបស់គាត់មិនមែនជាសាកសពទេតែជាព្រលឹងឈរនៅកន្លែងខ្លោងទ្វារហ្នឹងមើលមកកាន់គាត់ផ្ទាល់តែម្ដងនៅពេលដែលមើលបានមួយផ្លែតហ្នឹងស្រាប់តែប្អូនប្រុសហ្នឹងតម្លាក់ខ្លួនក្រឹបវាជើង4វាឡើងធ្នឹមធ្នឹមក្នុងផ្ទះស្រាប់តែវាឡើងទៅទៅទៅលើដូច Spider-Man អញ្ចឹងណាហើយបងស្រីគាត់គឺមិនមែនជាមនុស្សខ្លាចខ្មោចហើយគាត់បានឃើញច្បាស់នឹងភ្នែកណាមិនមែនគេហៅថាមិនមែនអាលីវអាលីវទេណាគឺបើកភ្នែកឃើញស្រស់ស្រស់តែម្ដងទៅវលឹងមួយហ្នឹងបានរត់ឡើងឡើងទៅលើធ្នឹមផ្ទះឈើហ្នឹងណាសាហាវមែនតើចូលដល់ថ្ងៃទី2នេះគឺជាហេតុការណ៍មួយទៀតអញ្ចឹងនេះគឺជាហេតុការណ៍ដែលកើតឡើងនៅត្រឹមតែមួយថ្ងៃមានពីររឿងបានកើតឡើងហើយថ្ងៃច័ន្ទអត់មានបញ្ហាទេយើងចូលដល់ថ្ងៃអង្គារដែលជាថ្ងៃបូជាស័ក្តិសមលងអាត្រៀតហ្នឹងឯងអញ្ចឹងនៅក្នុងថ្ងៃទីថ្ងៃអង្គារហ្នឹងព្រឹកឡើងនេះដែលគេកំពុងតែរៀបចំរូបថតរបស់អ្នកស្លាំស័ក្តិសមនៅក្នុងកម្រងផ្កាវាមិនដឹងចម្រាយអីមានឆ្កែមកពីណារត់មកបុករូបថតមួយហ្នឹងឲ្យដួលបែកខ្ទេចតែម្ដងអញ្ចឹងនេះគឺជាហេតុការណ៍ទី3 អ្វីដែលបងធីគាត់ចាប់អារម្មណ៍ហើយអ្វីដែលអ្នកចូលរួមបានចាប់អារម្មណ៍គឺបានដឹងហើយថាវាអត់ស្រួលណាបងប្អូនវាមិនដឹងនិយាយថាម៉េចវាចាប់ផ្ដើមថាអត់ស្រួលណាព្រោះអីហេតុការមានមេមន់ហត់ចូលបងស្រីពោះធំគាត់គេងសម្រាប់ឃើញព្រលឹងប្អូនវាដូចពីងពីងអញ្ចឹងឡើងលើធ្នឹមមានឆ្កែហត់បុកណោះអញ្ចឹងអ្វីអ្វីក៏នៅតែបន្តរៀបចំបដូរសុំមុខថនអីហើយរហូតដល់ល្ងាចនិមន្តដល់ព្រះសង្ឃមកទេសនាមកសូត្រអីអញ្ចឹងទៅអញ្ចឹងព្រះសង្ឃជក់មាត់ទេសនាខ្លាំងពេកលោកបានទេសនាហួសម៉ោងរហូតដល់ម៉ោង7យប់អញ្ចឹងនៅពេលដល់ម៉ោង7យប់ព្រះសង្ឃបានមើលម៉ោងហើយក៏បានបញ្ចប់ការទេសនារបស់លោកហើយអាចារ្យក៏បានរៀបចំដង្ហែសាកសពចេញអញ្ចឹងដឹងហើយមេនមិនឆ្ងាយពីផ្ទះរបស់គាត់ទេណាមួយទៀតក៏សម្បូរដីដែរគាត់នៅជើងភ្នំឯណោះហើយនៅគៀកហ្នឹងក៏អត់មានអ្នកអ្នកនៅគៀកហ្នឹងប្រហែលដែរអញ្ចឹងគាត់ត្រូវដង្ហែសាកសពហើយផ្លូវក៏មិនមែនជាផ្លូវកស៊ូដែរជាផ្លូវបរទេសទេអញ្ចឹងក្នុងករណីហ្នឹងនៅពេលដែលគាត់ដង្ហែសាកសពនេះលោកអាចារ្យបានដង្ហែសាកសពបានស្រេចអូភ្លេងប្រគុំមលងបាន5ចំហៀនចេញពីខ្លោងទ្វារផ្ទះមកឈូសនឹងមលងបាន5ចំហៀនណាស្មើនឹង5ម៉ែត្រមលងពីលបងផ្ទះហ្នឹងណាដាច់ភ្លើងក្រឹបតែម្ដងមនុស្សដែលកំពុងតែយំផងស្រែកផងសំណោះផងស្ងាត់មកជ្រាបដូចគេយកអីមកញុកចឹងគឺម្នាក់ម្នាក់ចាប់ផ្ដើមខ្លាចចាប់ផ្ដើមព្រឺចាប់ផ្ដើមព្រួយហើយអញ្ចឹងលោកអាចារ្យគាត់បានស្រែកអត់មានភ្លើងក្រោយចាប់ផ្ដើមស្រែកកុំឈប់ឲ្យសោះបន្តអញ្ចឹងអ្នកប្រគុំភ្លេងក៏នៅតែប្រគុំទៅអត់មានមីក្រូអត់មានអីទេអាចារ្យក៏គិតតែពីស្រែកទៅគិតតែពីសូត្រទៅព្រះសង្ឃក៏គិតពីសូត្រអត់មានអត់មានភ្លេងអត់មានអីទាំងអស់ដង្ហែសាកសពកាត់មេននឹងចំនួន2ជុំពាត់មេនចំនួន2ជុំដើម្បីដាក់សាកសពនៅលើមេនត្រៀមបូជាណោះអញ្ចឹងទម្រាំដល់ពេលបូជារាប់ពីម៉ោង7ទៅថាដង្ហែហើយថាម៉ោង8ចុះណោះអញ្ចឹងនៅសល់9 10 11 12ម៉ោង12ផុតចូលដល់ថ្ងៃពុទ្ធទើបគាត់បូជាអញ្ចឹងនៅសល់4ម៉ោងបងធីគាត់អត់ដឹងធ្វើអីហើយគាត់ក៏មានអារម្មណ៍ថាហត់ដែរអញ្ចឹងក្នុងករណីហ្នឹងគាត់ក៏បានបកទៅផ្ទះវិញដើរប្រហែលជំហានបកទៅផ្ទះវិញដើម្បីសម្រាកនៅកន្លែងបងស្រីគាត់សម្រាកហ្នឹងឯងសម្រាកចុចទូរស័ព្ទលេងបណ្ដើអីចឹងទៅស្ដាប់ចម្រៀងអីបន្តិចដើម្បីទម្រាំទៅដល់ម៉ោងដែលគាត់បូជានៅពេលដែលគាត់កំពុងតែគេងសម្រាកនៅក្នុងផ្ទះនេះគាត់ថាប្រហែលជា3នាទីប្រហែលជា3នាទីអ្វីដែលគាត់ឃើញគឺគាត់បានឃើញប្អូនប្រុសរបស់គាត់ដែលបានស្លាប់ប្អូនជីដូនមួយរបស់គាត់ដែលបានស្លាប់នេះមកឈរនៅចុងជើងរបស់គាត់មើលមុខគាត់បើកភ្នែកធំធំប៉ុន្តែអ្វីដែលគាត់ឃើញគឺថឹងពីជង្គង់ឡើងលើពីជង្គង់ចក្រោមគឺអត់មានជើងទេឈរមើលមុខគាត់បើកភ្នែកធំធំមុខស្មើហើយចាប់ផ្ដើមអូយព្រឺណាស់ហើយចាប់ផ្ដើមញញឹមញញឹមទាំងមុខស្មើញញឹមចេញថ្មិញហើយថ្មិញសួចសួចញញឹមទាំងមុខស្មើមកកាន់គាត់ហើយហក់កន្ទប់គាត់តែម្ដងដែលគាត់ចង្អាងដៃចង្អាងជើងស្រែកផ្អើលគេដែលគេស្ទុះមកថាមានរឿងអីមានរឿងអីគាត់ក៏ប្រាប់ថាអត់មានរឿងអីទេអញ្ចឹងគាត់ក៏ចុះទៅគាត់ប្រាប់ថាអារម្មណ៍របស់គាត់ដែលទទួលបានដោយប្អូនប្រុសគាត់ប្រាប់ថាអញ្ចេះកុំភ្លេចណាកុំភ្លេចអឺទៅមើលគាត់បូជាផងកុំភ្លេចទៅមើលគាត់បូជាកុំភ្លេចពេលវេលាផងអញ្ចឹងគាត់ស្ទុះទៅក្រោមវិញអង្គុយនៅក្រោមលែងហ៊ានមកគេងនៅលើផ្ទះហ្នឹងហើយរហូតដល់ម៉ោងគាត់បូជាគាត់បានដើរតម្រង់ទៅមេនវិញបងស្រីពោះធំអត់បានចូលរួមនៅកន្លែងបូជាសពទេគាត់នៅឯផ្ទះហេតុការណ៍បន្តបន្ទាប់កើតស្ទួនគ្នានេះគឺជាហេតុការណ៍ខ្ញុំនិយាយអំពីហេតុការណ៍ដែលនៅក្នុងផ្ទះបងស្រីរបស់គាត់ដែលជាអ្នកទងន់មកប្រាប់វិញណាអញ្ចឹងនៅពេលដែលបូជាសពគេត្រូវបាញ់កញ្ជ្រោចដែរអញ្ចឹងប្រហោះទៅ feel បឹងអញ្ចឹងទៅអញ្ចឹងនៅក្នុងផ្ទះរបស់សាកសពនោះមានធុងមាន់ចម្លែកត្រង់ចេះនៅពេលដែលកញ្ជ្រួចបាញ់ឡើងផ្ទុះបឹងមាន់នឹងអត់ផ្អើលមាន់អត់ផ្អើលទាល់តែសោះប៉ុន្តែនៅពេលដែលស្ងាត់កញ្ជ្រួចមាន់ទាំងអស់ចាប់ផ្ដើមឆ្លេឆារត់បុកអញ្ចាំងរត់បុកអញ្ចាំងណាបងប្អូនបញ្ជាក់ច្បាស់រត់បុកអញ្ចាំងមិនមែនរត់ឆ្លេឆ្លាក្នុងក្រុងទេគឺរត់បុកអញ្ចាំងបានបន្តិចពេលកញ្ជ្រួចហោះទៀតហើយផ្ទុះបឹងស្ងាត់ទៀតប៉ុន្តែនៅពេលដែលស្ងាត់សលេងកញ្ជ្រួចមាន់នឹងចាប់ដើមឆ្លេឆ្លារត់បុកអញ្ចាំងម្ដងទៀតអញ្ចឹងកញ្ជ្រួចបាញ់ទាំងអស់3ដងហេតុការណ៍ដដែលដដែលបានកើតឡើងទាស់ត្រង់ថាកញ្ជ្រួចទី3 នៅពេលដែលបាញ់ដឹងមាន់ស្ងាត់តែនៅពេលដែលកាំជ្រួចស្ងាត់មាន់ចាប់ផ្ដើមរងាវដូចខ្តតហោពងណាមាន់មេដូចខ្តតហោពងអញ្ចឹងម៉ោង12យប់ម៉ោង12ចន្លោះពីម៉ោង12ដល់ម៉ោង1យប់ហើយនេះគឺជាមិនមែនជាប្រផ្នូលល្អទេដែលជាជំនឿរបស់អ្នកភូមិទាំងអស់គាត់បានដឹងហើយថានេះមិនមែនជាប្រផ្នូលល្អទេដែលមាន់មេខ្តតពេលយប់ហើយហោពងហ្នឹងបកទៅសាច់រឿងនៅកន្លែងទីតាំងមេនវិញថាតើមានរឿងអីអ្វីដែលគេបានឮគ្រប់គ្នាអ្នកចូលបុណ្យនៅពេលដែលកំពុងតែបូជាម្នាក់ម្នាក់បានឮសំឡេងប្អូនជីដូនមួយអូយគឺខ្លាំងណាស់ម្នាក់ម្នាក់បានឮសំឡេងប្អូនជីដូនមួយរបស់គាត់យំចេញពីក្នុងមឈូសបើសិនជាបងធិគាត់ឮតែឯងអានឹងយើងអាចចោទប្រកាន់ថាជាការសម័យសម័យប៉ុន្តែនេះមិនមែនមានតែបងធិទេអ្នកចូលរួមមេនទាំងអស់អ្នកចូលរួមបូជាសពទាំងអស់គឺឮសំឡេងយំទាំងអស់អញ្ចឹងក្រោយពីការបូជាហើយ7ថ្ងៃបានបញ្ចប់ហើយចាប់ដើមចេញលងទៀតហើយប៉ុន្តែការលងនេះមិនមែនការបន្លាចគេថាមិនមែនមកសោះសោះទេប៉ុន្តែបងប្អូនរបស់សាច់ញាតិទាំងអស់រាប់ទាំងចរូនមួយចរូនពីរចទួតមួយអ្នកណាក៏ដោយគឺយល់សពឃើញប្អូនចរូនមួយរបស់គាត់មកលងនៅក្នុងយល់សពមិនមានម្នាក់ណាសោះឡើយដែលមិនបានយល់សពឃើញអ្នកណាក៏យល់សពឃើញដែរម្ដាយរបស់គាត់ម្ដាយរបស់ប្អូនចរូនមួយរបស់គាត់មានព្រឹកមួយផុតពី7ថ្ងៃហ្នឹងបានបោះផ្ទះពេលដែលគាត់កំពុងតែបោះផ្ទះគាត់បានឮសូរសំឡេងកូនពៅរបស់គាត់យំចេញពីបន្ទប់របស់ខ្លួនឯងអ្វីដែលម្ដាយរបស់គាត់បានប្រាប់ទៅកូនពៅជាព្រលឹងហ្នឹងប្រាប់ថាកូនឯងទៅចាប់ជាតិទៅគុំនៅសំណោះស្នោចនៅកន្លែងហ្នឹងអីកូនឯងបានសម្រេចចិត្តយកជីវិតរបស់ខ្លួនឯងទៅហើយហើយទៅចោលប៉ាម៉ាក់ទៅហើយនៅស្នេហ៍សំណោះទៅអីទៀតទៅចាប់ជាតិឲ្យល្អទៅក្នុងន័យហ្នឹងគាត់និយាយលក្ខណៈដូចខឹងកូនពៅដែលគាត់បានបញ្ចប់ជីវិតរបស់ខ្លួនឯងហើយក៏មិនចង់ឲ្យកូនពៅនៅវិលវល់ណាក្រោយដែលគាត់បាននិយាយអញ្ចឹងទៅកាន់កូនពៅដែលជាព្រលឹងហ្នឹងអ្វីអ្វីក៏បានស្ងប់ស្ងាត់រហូតមកដល់បច្ចុប្បន្នហ្នឹងឯងអញ្ចឹងក្នុងករណីនេះសំណួរសួរទៅវិញថាតើប្អូនពៅហ្នឹងគាត់ធ្វើអត្តឃាតដោយគោលបំណងខ្លួនឯងដោយការ stress ឬក៏ជាបញ្ហាអ្វីឲ្យពិតប្រាកដឬក៏ជាបញ្ហាផ្លូវស្អីមួយឲ្យពិតប្រាកដគឺពួកយើងអត់មានចម្លើយទាំងអស់ប៉ុន្តែអ្វីដែលយើងសង្ខេបមកវិញថាប្អូនពៅគាត់ជាមនុស្សដែលអត់ខ្វល់ជាមនុស្សដែលសប្បាយជាមនុស្សដែលខ្ជិលអញ្ចឹងមិនសមណាគាត់មានទុកណាដែលធ្វើឲ្យគាត់ stress គឺគាត់អត់ខ្វល់ផងជីវិតរបស់គាត់គាត់គិតតែពីសប្បាយហ្នឹងអញ្ចឹងតើអាចជាហេតុណាបកឲ្យមានហេតុនឹងអត់ព្រោះមានករណីច្រើនមែនតើដែលខ្ញុំជឿជាក់ថាបងប្អូនបានស្ដាប់ពី channel ផ្សេងផ្សេងហើយប្រហែលជាមានហេតុភេទមួយចំនួនបាននាំឲ្យបុគ្គលម្នាក់ហ្នឹងទៅធ្វើអត្តឃាតខ្លួនឯងបកទៅរឿងការធ្វើអត្តឃាតវិញការចងកសម្រាប់ខ្លួនឯងនេះអ្វីដែលខ្ញុំបានស្ដាប់ពីគ្រូមួយចំនួនដែលខ្ញុំបានទៅសួរណាថាការស្លាប់ដោយការចងកហ្នឹងតើមានការបាបកម្មបែបណាពួកគាត់បានប្រាប់ខ្ញុំថាអញ្ចេះការសម្លាប់ខ្លួនដោយការធ្វើឃាតកម្មចងកហ្នឹងឧទាហរណ៍ថាម្នាក់ហ្នឹងចងផុតជើង2ម៉ែត្រពីដីក្នុងជាតិហ្នឹងគាត់បានសម្លាប់ខ្លួនជាតិក្រោយនៅពេលដែលគាត់កើតមកគាត់ត្រូវចងកសម្លាប់ខ្លួនម្ដងទៀតដោយមានរឿងកតាអីនឹងនាំម្នាក់ហ្នឹងឲ្យចងកម្ដងទៀតស្លាប់អញ្ចឹងធ្លាក់ពីជើង2ម៉ែត្រពីចុងជើងមកដីកម្ពស់2ម៉ែត្រហ្នឹងធ្លាក់មកសល់1ម៉ែត្រកន្លះឧទាហរណ៍ថានៅសល់1ម៉ែត្រកន្លះចងរហូតដល់ជើងម្នាក់ហ្នឹងជាប់ជាមួយនឹងដីតែម្ដងអាហ្នឹងហើយគឺជាពេលវេលាដែលគាត់រួចផុតកម្មអញ្ចឹងជាតិក្រោយដែលគាត់កើតគឺគាត់លែងមានការចងកទៀតហើយអញ្ចឹងសំណួរសួរថាតើសាច់រឿងទាំងអស់នេះបងប្អូនស្ដាប់ហើយរបស់បងធីដែលគាត់បានចែករំលែកនេះតើបងប្អូនចូលចិត្តប៉ុណ្ណាបើសិនជាចូលចិត្តសូមបងប្អូន comment នៅពីក្រោមវីដេអូនេះឲ្យខ្ញុំបានដឹងផងហើយយើងបន្តសាច់រឿងរបស់យើងទៀតយើងចូលដល់សាច់រឿងបញ្ចប់នេះគឺជាសាច់រឿងខ្លីមួយទៀតដែលចែករំលែកដោយ fan ដែរដែលខ្ញុំទើបតែបានយកមកទេនេះសាច់រឿងមួយនេះបានកើតឡើងនៅក្នុងឆ្នាំ2022ហើយម្ចាស់សាច់រឿងគឺជាមនុស្សស្រីដែលបានចែករំលែកមកអឺកាន់រូបខ្ញុំបាទ ចឹងបងស្រីគាត់មានបងប្អូនចំនួន4នាក់ហើយគាត់ជាអ្នកស្រុកកំពង់ចាមតែគាត់នៅភ្នំពេញអញ្ចឹងជាធម្មតាថ្ងៃបុណ្យថ្ងៃទៀនថ្ងៃធំធំនៅពេលដែលគ្រួសាររបស់គាត់រួចដៃរួចជើងហើយអទៅបានគាត់ទៅគេងនៅផ្ទះនៅស្រុកមួយថ្ងៃពីរថ្ងៃអីចឹងទៅបានបកមកផ្ទះវិញអញ្ចឹងមួយឆ្នាំនិយាយឲ្យស្រួលស្ដាប់គាត់ទៅលេងស្រុកដែលនៅខេត្តកំពង់ចាមហ្នឹងប្រហែលជា2ទៅ3ដងអីទេបនធំធំណោះបនធំធំមានអីគេខ្លះមានភ្ជុំបនចូលឆ្នាំខ្មែរបនអុំទូកថាអញ្ចឹងចោះយើងឧទាហរណ៍ថា3នឹងចោះពេលវេលានៅក្នុងឆ្នាំ2022នេះតាមគាត់ចាំគឺស្ថិតនៅក្នុងអំឡុងពេលបនភ្ជុំបិណ្ឌអញ្ចឹងនៅពេលដែលគាត់ទៅគាត់មានមិត្តភ័ក្តិរបស់គាត់ទៅពីភ្នំពេញជិះទៅលេងស្រុកគាត់ទៅជាមួយគ្នាអញ្ចឹងគាត់បានទៅដល់ហើយបញ្ជាក់ផងដែរថាផ្ទះរបស់គាត់គឺនៅជាប់ជាមួយនឹងលបងរបស់វត្តណាអញ្ចឹងនៅពេលដែលគាត់ទៅដល់ញ៉ាំបាយអីហើយល្ងាចឡើងគាត់ក៏ចូលដល់កន្លែងងូតទឹកហើយចូលដល់ជុំងូតទឹកហើយអញ្ចឹងនៅពេលដែលគាត់ងូតទឹកនេះហេតុការណ៍មួយបានកើតឡើងនៅពេលដែលគាត់បានចុះទៅងូតទឹកជាមួយនឹងមិត្តភ័ក្តិរបស់គាត់អឺគាត់ឲ្យមិត្តភ័ក្តិគាត់នឹងប្រាប់មិត្តភ័ក្តិគាត់ឲ្យនៅអង្គុយនៅមុខទ្វារបន្ទប់ទឹកទៅហើយគាត់ចូលងូតទឹកតាមមួយផ្លែតគាត់ចេញមកវិញហើយអញ្ចឹងបញ្ជាក់ថានៅក្នុងបន្ទប់ទឹករបស់គាត់គឺអឺធ្វើនៅពីក្រោយផ្ទះហើយមានគេហៅឥដ្ឋខ្យល់រករៀបព័ទ្ធជុំវិញប្រហែលជាកម្ពស់2ម៉ែត្រ2ម៉ែត្រមួយទឹក2ម៉ែត្រ2ទឹកអីចឹងណាអញ្ចឹងព័ទ្ធនៅជុំវិញបន្ទប់ទឹកនឹងឯងមិនមែនមានតាមមួយបន្លោះដោយបន្ទប់ទឹកមួយចំនួនទេអត់ទេគឺឥដ្ឋខ្យល់ហ្នឹងគាត់ព័ទ្ធជុំវិញនៅបន្ទប់ទឹកខ្ញុំជឿថាបងប្អូនសម័យឃើញហើយអញ្ចឹងស្របពេលដែលគាត់មួយទឹកនេះអ្វីដែលគាត់ឃើញគឺគាត់បានឃើញដៃមួយលូកចូលមកដៃមួយហ្នឹងគឺមានសន្តានបែបនេះខ្មៅរបៀបមនុស្សឆេះមនុស្សអារបៀបមនុស្សប្រឡាក់ជាមួយនឹងផេះរបៀបឧទាហរណ៍ថាឥឡូវសម័យថាបើសិនជាបងប្អូនយកអឺសាកសពស្អីមួយសាកសពសត្វឬសាកសពអីមួយយកទៅបូជាហើយកំពុងតែឆេះមិនទាន់ឆេះសោះទេបងប្អូនយកអីមកឆ្កឹះសាកសពនឹងវិញណោះអញ្ចឹងសភាពនៅលើស្បែកហ្នឹងគឺសភាពស្បែកឆេះនឹងឯងដោយប្រឡាក់ដោយផេះហើយគាត់ឃើញបែបហ្នឹងគាត់បានយកទឹកយកទៅជះដៃហ្នឹងនៅពេលដែលជះដៃហ្នឹងដៃហ្នឹងដកចេញវិញបានបន្តិចគាត់ចាប់ផ្ដើមស្រឡឹងមើលទៀតហើយបានដកតែបន្តិចទេដៃហ្នឹងក៏លូកចូលមកវិញគាត់ភ័យខ្លាំងពេកគាត់រត់ចេញទៅខាងក្រៅដើម្បីទាញមិត្តភ័ក្តិរបស់គាត់ចូលមកទាំងខ្លួនទៅទេណាអត់មានបានរុំអីទាំងអស់ទាញមិត្តភ័ក្តិគាត់ចូលមកដើម្បីនៅក្នុងបន្ទប់ទឹកទាំងអស់គ្នាដើម្បីឲ្យឲ្យស្រែកណាស្រែកថាមានឃើញអត់ហើយអ្វីដែលជាក់ស្ដែងនោះគឺអ្នកណាក៏ឃើញដែរទាំងពីរអ្នកគាត់គឺឃើញទាំងពីរខ្ញុំបានចោទសួរសាច់រឿងនោះតែប៉ុណ្្នឹងទេតែខ្ញុំបានចោទសួរគាត់ថាអញ្ចេះធម្មតាឯងបងប្អូនបើសិនជាបន្ទប់ទឹកហ្នឹងអឺកម្ពស់2ម៉ែត្រកម្ពស់2ម៉ែត្រថា2ម៉ែត្រកន្លះរាប់រាប់ចូលដល់អត់ចោះបើសិនជាមានអ្នកលេងជាមួយគាត់គិតថាជាប្អូនពៅរបស់គាត់ដែលលេងសើចជាមួយគាត់ពួកគាត់ស្និទ្ធជាមួយប្អូនពៅអញ្ចឹងខ្ញុំសួរគាត់ថាចេះតើការលូកដៃចូលហ្នឹងគឺជាការចង្អើតឈោងឥឡូវឧបមាថាកន្លែងនេះជាប្រឡោះណោះអញ្ចឹងបើសិនជាយើងចង្អើតឈោងម្រាមដៃរបស់យើងច្រើនណាស់លូកបានមិនចេះទេត្រូវទេបងប្អូនទាំងអស់គ្នាតែអ្វីដែលគាត់ប្រាប់ថាអ្វីដែលគាត់ឃើញមិនមែនទម្រង់បែបនេះទេតែទម្រង់បែបនេះមានន័យថាស្មាហ្នឹងផុតកន្លែងហ្នឹងហើយទើបបានលូកដៃចូលមកលូកដៃចូលមកផុតបានថាហ្នឹងអញ្ចឹងបានន័យថាមនុស្សម្នាក់ហ្នឹងគឺខ្ពស់មែនតើខ្ញុំក៏ចោទសួរថាថាខៃឡូមានមនុស្សអត់គ្រប់ស្ទាក់អីនៅចិត្តវត្តហ្នឹងប៉ុន្តែអ្វីដែលគាត់បានប្រាប់ថាអត់មានមនុស្សអត់គ្រប់ស្ទាក់អីនៅវត្តហ្នឹងទេនៅចិត្តវត្តហ្នឹងទេហើយក៏ខ្ញុំបកមកគិតដែរថាតែមនុស្សគ្រប់អត់គ្រប់ស្ទាក់ណាឬក៏មានណាគេកម្ពស់ចូលដល់2ម៉ែត្រកន្លះទៅ3ម៉ែត្រណាបងប្អូនទាំងអស់គ្នា2ម៉ែត្រកន្លះទៅ3ម៉ែត្រទៅមិនអាចឈោងដៃចូលឡើងស៊ុបអញ្ចឹងដោយមិនមានលក្ខណៈឈោងក្នុងករណីហ្នឹងគាត់បានចេញទៅហើយគាត់បានឡើងទៅផ្ទះហើយគាត់សួរទៅប្អូនរបស់គាត់ថាមានលេងអត់អ្វីដែលជាចម្លើយគឺមិនបានលេងទេប្អូនគាត់អត់បានទេប្អូនគាត់កំពុងរវល់លេងហ្គេមនៅលើទូរស័ព្ទហ្នឹងមានពេលណាទៅលេងជាមួយគាត់នៅក្នុងបន្ទប់ទឹកហ្នឹងអញ្ចឹងក្នុងករណីនេះហើយអ្វីដែលខ្ញុំអាចសន្និដ្ឋានគឺប្រហែលជាប្រភេទអមនុស្សដែលណាមួយទៀតផ្ទះគាត់នៅជាប់របងវត្តផងឱកាសខ្ពស់ជាពិធីបុណ្យភ្ជុំបិណ្ឌផងឱកាសខ្ពស់មែនទែនគឺជាប្រភេទអមនុស្សចឹងនេះគឺជាសាច់រឿងចុងបញ្ចប់ដែលជាសាច់រឿងខ្លីមួយជូនទៅបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនចូលចិត្តដោយឡែកអរគុណមែនទែនសម្រាប់បកការផ្ចិតផ្ចង់ស្ដាប់និងការគ្រប់គ្រងការលើកទឹកចិត្តចំពោះខ្ញុំបាទក្នុងការធ្វើ solo របៀបអញ្ចឹង តាំងពី episode សាកល្បង comment របស់បងប្អូនបានលើកទឹកចិត្តខ្ញុំបានផ្ដល់កម្លាំងចិត្តដល់ខ្ញុំខ្លាំងមែនតើដែលជាហេតុដែលខ្ញុំចង់ប្រាប់ថាខ្ញុំស្រឡាញ់បងប្អូនខ្លាំងមែនតើហើយក៏ចង់បញ្ជាក់អរគុណទៅបងប្អូនដែលបងប្អូនមួយចំនួនគាត់បានបរិច្ចាគថវិកាមួយចំនួនដើម្បីទ្រទ្រង់ក្នុងកម្មវិធីជាការអរគុណនិងថ្លែងអំណរគុណខ្ពង់ខ្ពស់មែនតើដោយខ្ញុំអត់មានដឹងអីទេមានលើកដៃសំពះថាអរគុណបងប្អូនដោយឡែកសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ចង់អឺចង់បរិច្ចាគឬក៏ចង់ទ្រទ្រង់ទៅលើកម្មវិធីជាអ្វីដោយប្រការណាមួយនោះក្នុងបរិវត្តមួយណានោះបងប្អូនបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បងប្អូនបានឃើញ QR នៅលើវីដេអូមួយនេះហើយបងប្អូនអាច scan ដើម្បីបរិច្ចាគបានក៏មិនមានការបង្ខិតបង្ខំដែរមិនទាមទារឲ្យបងប្អូនជឿនៅសាច់រឿងទាំងអស់ទេដូចជាសាច់រឿងរបស់បងធីមានមន់ហត់កាត់មកឈូដែលសំបីតែខ្ញុំក៏រៀងប្លែកដែរប៉ុន្តែនេះគឺជាហេតុការណ៍ពិតដែលគាត់បានរៀបរាប់ទាំងញ័រមាត់ភ្លាមភ្លាមដែលខ្ញុំដឹងថារឿងហ្នឹងគឺក្តៅក្តៅហើយគាត់ក៏បញ្ជាក់ប្រាប់ដែរថាជារឿងក្តៅក្តៅសង្ឃឹមថាបងប្អូនចូលចិត្តហើយបើសិនជាបងប្អូនចូលចិត្តនៅ episode នេះកុំភ្លេច comment នៅពីក្រោមវីដេអូដោយឡែកខ្ញុំបាទវិទូសូមជម្រាបលាជួបគ្នានៅ episode ក្រោយទៀត។